ักสายเป็นจัดนั่งโอนเป็นจัดนั่งไหลเป็นลูกสายแต่งปีอาตมาบ้านโป้เฉยปีโดนปีตาตนตรงขาปิดง่ายนิ่งเตือสามบายจัดนั่งสบายจัดนั่งสบายอัตลางกรอลาเตเปจัดสนาบริสุทธิ์ทัดเทร่วงแนวโดยตุกชลองเตือรุ่มมณีแม่และบ้องแม่ตาពី1ពាក់ម៉ាស់2លាងដៃ3រក្សាគម្លាតសង្គមនិងគម្លាតបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅសូមកុំភ្លេចអនុវត្ត3កុំ1កុំទៅកន្លែងមានមនុស្សច្រើនកកក2កុំទៅកន្លែងបិទចិត្តគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេក3កុំប៉ះពាល់គ្នាសូមកុំភ្លេចទៅទទួលការចាក់វ៉ាក់សាំងដើម្បីបង្ការ COVID-19យើងអាចនឹងផ្លេចកូវីដតែកូវីដមិនផ្លេចយើងឡើយឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបអហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំជួបផ្ដាច់មុខម៉ាក Yamaha និងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រ